មកតាមពីមើលប្រាក់ហ្នឹងពីកន្លែងដល់ឡានហ្នឹងអីទៀតហ្នឹងខាងឡានទៀតហ្នឹងអីឯងមកពេលពីមើល5មកខាងឡានហ្នឹងអាមកពេលមកមួយពាត់ឯងទៅពីមើល5ឯងនិយាយទៅបានមកវិញទៀតឯងនិយាយប្រាប់មកគេមួយខ្មោចមកមកទីទៀតហើយអាចជឿយើងទៀតក៏បានចាំបានគេចាំមើល2ថ្ងៃទៀតដល់ទៅចាប់
Thank you.
ទៅវិញไปบ้านยังตกเหงื่อยังตกเหงื่อยไปละบุญนะ
មកទៅមកផងអត់ទៅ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 ទ
Hey,
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
អូនឹងបងជាមួយរបស់ហ្នឹងអញ្ចឹងច្បាស់ជិននៅក្នុង20ដែរទេអត់ផងអីឯងចាប់នឹងបច្ចាយកញឹកយកទៅអំលេងបកោលបោទីថៃ2ហ៎អស់ីអស់មែនហើយថយគេថយចង់បានណាមិនហូបប្រឡោះចេញទូកមកក្លាយក្លាយតែមដាច់ហើយអូយបើហើយលើតាទៀតមកកម្មទេកម្មមកតែតែអត់មានលេខទៅពេលថតអូស៊ីទៅថ្ងៃនោះចេញទូកមកតែជាហេវ៉ាទូកចូលក្នុងអើអត់ស៊ីទៅអើយកមកនឹងមិនបាននេះនេះមកនឹងមិនបានអើខោស៊ីមួយទៅថ្ងៃនោះថ្ងៃអីយ៉ាចាញ់វោមកតើឡើងហេមកស៊ីធម្មតាយមកអង្គផាត់បាទមកមកជើងមកពោអកូនមួយទៀតយកពោអកូនមួយទៀតតើអើយជឿជាបងបងហេងឆេនទៀតហ្នឹងអុកលើជើងក្រោយយកខនស៊ីយកខនស៊ីយកខនស៊ីអ្ហ៎ទៅទីតាមគេអុកទៅអូចង់អមួយតៃមួយតៃចាំអុកចុះអុកចូលទៅមួយទៀតអស់ថ្ងៃមួយចូលមួយទៀតចាំតាមចេះតាមដឹងខ្លួនឡាប់បានទៅតាមក៏ដឹងខ្លួនខាំអីចឹងតែឲ្យគេខាំបាយសាត់កោមកទៅអាហ្នឹងខាំគេតាមតែយើងមកចូលជាធម្មតាស៊ីខាអើយចូលមកស៊ីតែមួយទៅអូអូណែសិកូឡាងតយកឲ្យជុំក្បាលតាមទៅតាមហ្នឹងណាយកឲ្យញ៉ាំមួយស្មារតីហ្នឹងតែ9ទៀតអ្នកបានពីដងឲ្យសិនខ្ញុំនិយាយអត់ខ្ញុំហងតែអត់មានតែតាសម្លាគេ5អីគៀបតោះហើយខ្លួនអីចឹងឡើងកុំស៊ីទៀតលេងខ្ញុំរហូតហើយឲ្យមានចាញ់ចោះសែងឡប់គេឡាខុនចងគោលចងត្រីមានដល់គ្នាអត់ណៃតែឡើងចោងចោងឡើងកូនចោងមកឡើងកូនចោងតាមចេះទេមកឡើងកូនថងចោងហ្នឹងហើយអើចោងមកថងមានអីចាក់កូនទូមុននឹងខ្មៅឡើងកូនជើងហ្នឹងខ្ញុំឈុនចាក់ថៃទូវិញ
យើងឯងជិះពីសិនទីឡើងទៀតអូបងក្រោយហ្នឹងឡើងមកដល់នេះមកបងឡើងមកកាន់ទូកនេះស៊ីបាត់យើងអត់យើងអត់របស់យើងទៅហោះទៅលើតែគេមិនមិនមិនយើងទៀតបែរទៅណាដល់ដល់បានចងបានណាចូលបោកហើយថយស៊ីថៃទៅវិញទៀតបើយកខុនឡើងយកខុនឡើងហ៎យកថយស៊ីថៃវិញសិនហ៎ហើយគៀបទីមួយទៅស្គាល់ទីសានមកទៅមិនទៅលើតើអើយគួរឡាញ់តើជួយផងចង់ឯងសងឯងអូសងឯងអត់ទៅញ៉ាំជាមួយតោខ្ញុំម៉ាក់ខ្ញុំតែប្លែងតោខ្ញុំហើយតើតែមានឈាមមិនអាចប្លែងបានចុចចុចចុចតោពីបាត់អូចាស់ទូឯងដល់មិនត្រូវក្បួនណាទូម្នាក់ឯងហ្នឹងតែខ្ញុំសៀននេះទៀតចុះបងដល់មកដល់មកដល់មកបងមិនចាញ់ច្រើនពេកបើចាញ់ញ៉ែលើកក្នុងត្រីពីត្រីអីទេអូខេដាក់ទីមានអល់កុលសម្រាប់ទៅយកចូលមកបើបើបានត្រាំមកមកដល់ទៅណាខ្ញុំទៀតហ៎ទៅវាយងាប់និយាយការកម្មមកគេថាម៉េចបាទត្រាំខាងចប់គូឡាកូឡាងនេះអូខេឡាងឡាកូទេទៅរូមអេមកមានការចេះនេះកូនទេបាក់បាក់ហើយអូខេឡាងអត់មើលលើអត់ខំតែឲ្យទឹកកុំឡាងអីណាកសៃសោបោះឡើងកសៃសោបោះឡើងខូចឡាកូហើយនេះប្លន់តទូហ៎អើក្បាយលើច្បាស់នេះបាញ់នេះបាញ់មើលទៅក្បាច់នេះលើចង់បាញ់បាញ់ចង់ក្រោយផង